ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះនៅសល់ពេលតែ9ថ្ងៃទៀតប៉ុណ្ណោះដែលខ្សែការពារសញ្ជាតិបារាំងដែលលើកពាន World Cup 2018នោះកីឡាករ Luka Hernandez នឹងត្រូវជាប់ពន្ធនាគារ6ខែដោយពីបទវាយមិត្តស្រីកីឡាករ Lucas Hernandez ដែលជាកីឡាករបាល់ទាត់មានទួនាទីជាខ្សែការពារសញ្ជាតិបារាំងនិងជាកីឡាករលេងឲ្យក្លឹបបាយឺនមុនិចនឹងត្រូវយកទៅដាក់ពន្ធនាគារនៅថ្ងៃទី28ខែតុលាឆ្នាំ2021ខាងមុខនេះពាក់ព័ន្ធនឹងករណីប្រើអំពើហិង្សាទៅលើមិត្តស្រីកាលពីឆ្នាំ2017នេះបើតាមការផ្សាយរបស់ Eurosport នាថ្ងៃច័ន្ទទី19ខែតុលាឆ្នាំ2021កីឡាករដែលមានវ័យ25ឆ្នាំត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ6ខែដោយតុលាការនៅទីក្រុងម៉ាឌ្រីដកាលពីសប្តាហ៍មុនករណីប្រើអំពើហិង្សាទៅលើមិត្តស្រីដែលឥឡូវនេះនាងគឺជាប្រពន្ធរបស់លោក Emilia De La Osa Lorente Hernandez បានចូលបង្ហាញខ្លួនក្នុងសវនកម្មរបស់តុលាការទីក្រុងម៉ាឌ្រីដកាលពីថ្ងៃច័ន្ទសប្តាហ៍មុនហើយឥឡូវនេះគាត់សល់ពេល9ថ្ងៃទៀតប៉ុណ្ណោះដើម្បីចាប់ផ្ដើមជីវិតក្នុងពន្ធនាគារមានបទល្មើស2ទៀតក៏ត្រូវបានចោទប្រកាន់ចំពោះអំពើរបស់ខ្សែការពាររូបនេះពាក់ព័ន្ធទៅនឹងហេតុការណ៍កាលពីឆ្នាំ2017ដែរនោះសូមជម្រាបថា Hernandez បានបង្ហាញខ្លួន29ដងឲ្យក្រុមជម្រើសជាតិបារាំងដោយឈ្នះ World Cup 2018ហើយថ្មីៗនេះគាត់ក៏បានជួយក្រុមបារាំងលើកពាន UEFA Nations League 2021ផងដែរ